កាលពីមុនខ្ញុំបាញ់បាញ់បាញ់ចង់ងាប់ខ្ញុំហ៎ដល់បានជីនឹងមកដាក់ហ្នឹងមិនសូវបាញ់អាចចាយភ្លើងក៏អត់សូវមានដែរផ្លែវាផ្លាស់ប្ដូរឲ្យច្បល់គូខិនបើដែរខ្ញុំឈ្មោះមុំជានៅភូមិស្រែណងឃុំស្នំ7ស្រុកទឹកឈូខេត្តកំពតបញ្ហារបៅគល់ទិញអាថ្នាំគេនិយមមកដាក់ដល់ធ្វើទាំងនេះលោតទៅនោះលោតពេញដើមមិនដឹងធ្វើអាម៉េចបុសទឹកផងអីកបៅវីវួពេញដីហមដឹងស្អីស្អីនឹងចង់អង្ឃឹមណាអូននិយាយប្រាប់ថងហើយហ្នឹងបាក់នឹងដឹងថាម៉េចបើខំតាំងពីសក់ខ្មៅរហូតដល់សក់សហើយយើងដាំបានប៉ុណ្ណេះហើយងាប់ទៀតគ្រូចម្រើនគាត់មុនបងគាត់មកប្រាប់ខ្ញុំគាត់លួចនិយាយលេងលេងណាដឹងថានេះដូចមិនជឿគ្រូនឹងសោះហ៎មិនទុកចិត្តទេលួសាកមើលគ្រូមិនខកខ្ញុំហ្នឹងមែនតែកុហកខ្ញុំទៅដីគ្រូហ្មងសាកទៅខាន់បើខ្លះខែអូនខ្លះខែដល់ដឹងគុណភាពអត់បានដល់ខ្លះខែតែត្រឹម7 8ថ្ងៃដាក់ឲ្យមុនសិនវាឃើញស្លឹកល្អអញ្ចឹងអូននឹងធ្វើម៉េចស្លឹករៀងមើលអានេះហ៊ានចង់ងាប់មើលប្រឹងប្រឹងបាញ់ទៅបាញ់ដល់វាអន់ហៀទឹកបាត់ទីទឹកនឹងមកដាក់ទៅឃើញឡើងប្រហែលដាក់មុនហ្មងឡើង30%អាយ៉ាខិនគួសមដល់ដាក់លើកក្រោយបាញ់អស់2ធុងបានឡើងអញ្ចឹងអូនរហូតដល់មកឡូវខ្ញុំទិញមកកេះទៀតបានឡើងងឹតខ្លាំងឥឡូវបាញ់តាន់អស់អាលឧទាហរណ៍ថាយើងបាញ់1លីត្រទឹកមួយធុង200លីត្រណាទឹកមួយធុង200លីត្រហ្នឹងយើងបាញ់ជីនឹង1លីត្របាញ់ដើមបាញ់ដីបានប្រហែលជា50ដើមអាហ្នឹងយើងបាញ់យកមុនបងយើងបាញ់ឲ្យជោគដីហ្នឹងឲ្យបាញ់ដើមឲ្យជោគកុំឲ្យវានេះប្រហែល50ដើមបើដាក់2លីត្រ2ធុងបាញ់បាន1ដើមបាទលខែបាញ់ដល់ដល់ពេលដឹងថាត្រូវហើយអត់ដល់កន្លះត្រឹម8ហើយ7ហ្នឹងដាក់អារឿងហ្នឹងខ្ញុំចង់មានប្រាប់ថងដែរកាលពីមុនខ្ញុំបាញ់បាញ់បាញ់ចង់ងាប់ខ្ញុំហ៎ដល់បានជីនឹងមកដាក់ហ្នឹងមិនសូវបាញ់អាចចាយភ្លើងក៏អត់សូវមានដែរយើងរៀងដូចអាលាយទៅបន្តិចបន្តិចដែរណាអូនណាពេលយើងបាញ់មានថាមិនបាញ់ទេលះខែបាញ់ដងយើងកុំកានេះបាញ់5ថ្ងៃបាញ់2ដងអូនណាដែលលឺហើយបាញ់ចង់ងាប់ខ្ញុំហើយណែអស់តិចនេះរៀងធូរជាងមុនដែរមិនយ៉ាប់ដូចមុនទេកាលពីមុនខ្ញុំប្រើថ្នាំបាញ់ប្រហែលជាមួយលានហើយគូថាច្រើនណាក៏ប៉ុន្តែឥឡូវកាត់បន្ថយអាបាញ់ហ្នឹងឲ្យសុខភាពគូរៀងដួឡើងវិញកាន់បើដែរវាកាត់ថយអស់ច្រើនណានៅប្រហែលជា30%មិនសូវបាក់ដូចមុននេះស្រួលដែរអូនណាព្រោះអីវាអត់ចេះវាអត់សូវបាញ់ថ្នាំឲ្យទៅរៀនវាល្អអាហ្នឹងមិនស្រួលរៀងដូចកាន់ជាងមុនអូនណាវាមិនសូវឆ្អុយមិនសូវអីនេះវាខុសគ្នាឆ្ងាយអូនយើងមិនចង់មានប្រើជីនឹងខុសគ្នាឆ្ងាយដែរណាផ្លែវាផ្លាស់ប្ដូរឲ្យច្បល់គូខិនបើដែរកាលពីមុនមុខដូចនឹងដែលលាបលាដល់ឥឡូវត្រូវជីហ្នឹងលាបយ៉ាងគួសមដែរណាអើបងប្អូនយើងនៅចិត្តហ្នឹងបើសិនណាបើអត់មានដឹងដំណឹងអីអានេះខ្ញុំប្រាប់ដំណឹងឲ្យដឹងថាទៅរៀនខ្ញុំមកចង់ងាប់ចង់ងាប់ដល់ខ្ញុំប្រើជីហ្នឹងទៅវាបានហួសវិញជាទឹកដល់គេគេឲ្យគេថាគេប្រាប់មកគេថាឲ្យទុះបកហ្នឹងទុះចង់អាលាយដើមហើយនាំមិនបាត់ទោះអានេះចេញអានោះទោះនោះចេញអានោះមិនបាននឹងធ្វើអ្វីអងខឹមហើយដល់ GAB នឹងដាក់ទៅរាំងដូចកាន់បើដល់ដាក់មកឥឡូវសាច់បោះវិញអស់ហ្នឹងកានេះងាប់ហ្នឹងសូមផ្ដាំញើឲ្យក្រុមហ៊ុន AB នឹងជួយណែនាំបងប្អូនយើងនឹងចិត្តចិត្តហ្នឹងឲ្យបានគាត់ដឹងផងព្រោះអីខ្លះគ្នាមិនដឹងខ្លះគ្នាដឹងអញ្ចឹងណាអូនដាក់មើលដូចខ្ញុំមកសិននោះមុនបងអញ្ចឹងបើយើងវាមិនទាន់ជាក់ស្ដែងដូចខ្ញុំណាដល់ជាក់ស្ដែងដូចខ្ញុំបានគេត្រូវចេះសាកទៅបើអត់បានជួបក្រុមហ៊ុន AB Pro ហ្នឹងខ្ញុំនឹងធ្វើមិនទេឥឡូវហ្នឹងវាគិតមិនឃើញបើងាប់ងាប់បើមិនងាប់អត់ទេ។